ខឹងដែរពេលខ្លះគេនិយាយថារបស់ fake របស់ខ្ញុំអត់ដែលមានពាក្យថា fake អត់ដែលមានពាក្យថាភូតផលកុហកគេទេអ្នកជួបមនុស្សច្រើនហើយដែលជួបអញ្ចឹងហ៊ានជួបមនុស្សពិតប្រាកដខ្លះទៅក្នុងជីវិតពេលខ្លះជីវិតយើងនិយាយត្រង់គេអត់ជឿទេតតែគេជួបមនុស្សកុហកមនុស្សប្រកែបោកទើបគេជឿដូចខ្ញុំអញ្ចឹងពេលខ្ញុំលក់ទឹកអប់ឲ្យអ្នកទាំងអស់គ្នាខ្ញុំថែមក្រែម Dior ខ្ញុំថែម concealer គេថាចេះអាក្រែម Dior នេះតិចខ្លែងខ្លាយទៅអាទឹកអប់នេះតិចខ្លែងខ្លាយទៅវែពេលខ្លះអ្នកនរគ្នាយើងអត់មានចំណេញអីសំបីមួយកាក់មួយសេនប៉ុន្តែយើងចង់ឲ្យ fan យើងតាមរយៈការគាត់ទិញទៅយើងឲ្យគាត់ណាមានពាក្យសម្ដីទាំងអស់ហ្នឹងយើងមានអារម្មណ៍ថាបាក់ទឹកចិត្តទៅលើក្រោយមិនបាច់ឲ្យគេទេឲ្យគេក្នុងគេថាឲ្យគេជេរដដែលគេនិយាយពេញនឹងដដែលអាពេលត្រង់គេជឿទេអាពេលគេកុហកគេអីជឿអញ្ចឹងណាហើយដូចថ្នាំបោះថ្មិញអញ្ចឹងត្រង់ថាថ្នាំបោះថ្មិញប្រើបានទាំងចាស់ទាំងកូនក្មេងដោយសារវាថ្លៃដោយសារតែ ingredient របស់ក្មេងដាក់ចូលទៅក្នុងមនុស្សចាស់ហ្នឹងគឺត្រូវការ ingredient ខ្ពស់ព្រោះក្មេងមិនចេះតែដោះបានគ្រប់របស់មនុស្សចាស់បានទេគេថាយើងលក់កោជីវិតមួយនេះហាវិបាកក្នុងការបកស្រាយណាស់ជាពិសេសអ្នកដែលធ្វើវីដេអូតែម្ដងគឺបើមិនបកស្រាយគេអត់យល់ទេទិញទឹកអប់ហើយថែមក្រែមក្រែមនេះខ្ញុំជីវិតខ្ញុំមួយគឺអត់ដែលមានពាក្យថាខ្លែងខ្លាយក្រែម Dior ប៉ិតប្រកបស៊ីនមានលេខកូដបាកូដធំត្រូវ Dior Rough 065គ្រាន់តែថាពេលខ្លះវាមកបែកតែលើកហ្នឹងវាអត់បែកទេកាត់បានអាអត់បែកសបកវាស្អាតតែវាចាស់បន្តិចវាអត់មានស្រោមបើកមកអ្នកទាំងអស់គ្នាពណ៌វាអត់សូវស្អាតហើយប្រាប់ត្រង់ទៅថាពណ៌វាអត់សូវស្អាតទេពណ៌ក្បឿងបានតែមនុស្សចាស់ទេហើយលាបទៅអ្នកទាំងអស់គ្នាលុបអត់បច្ច្រាអត់កុហកមួយម៉ាត់ប្រាប់ថាអាឌីអងតិចបោះយួនបោះអីអាអ្នកនៅអាមេរិកដូចគ្នាហ្នឹងណាគាត់ chat គាត់ comment ជេរអត់ដែរទាំងស្គាល់ខ្ញុំមិនផងអត់ដឹងថាខ្ញុំអ្នករកស៊ីមិនខ្ញុំកាត់ពីគេពី Sephora មកមិនកាត់ពី Nordstrom Rack មកមិនគឺគាត់និយាយមកវាពេលខ្លះយើងទទួលយកបានដែរអ្នកនរគ្នាគាត់អត់មានភាពវៃឆ្លាតក្នុងការរកស៊ីអត់មានបេះដូងក្នុងការឲ្យគេអញ្ចឹងទៅគាត់ឃើញយើងឲ្យគាត់ថាអារបស់ឲ្យគេសិរបស់អន់ខ្ញុំអ្នកនរគ្នាខ្ញុំមានច្រើនណាស់ខ្ញុំមិនមែនតិចទេណាអានេះខ្ញុំឲ្យសុទ្ធហ្មងឥឡូវនេះខ្ញុំឲ្យនៅក្នុងវីដេអូហ្នឹង20នាក់ comment ដាក់លេខទូរស័ព្ទទីតាំងហើយ20នាក់ហ្នឹងគាត់យកទៅមើលហើយឆ្លើយប្រាប់ខ្ញុំថាតារបស់ហ្នឹងគឺខ្លាំងខ្លាយដែរអត់ Dior Rough គ្រាន់តែថាពណ៌វាចាស់វាអត់មានស្រោមមួយមួយពេលខ្លះរឿងខ្លះយើងទ្រាំអត់បានយើងត្រូវតែមកនិយាយបើអត់និយាយគេនៅតែចោតជើងតែប្រទេសតែផ្ដាចឹង Coach Color Spray បានម៉ានបាន30 40ដបបងក៏មកដល់ភ្លាមមិត្តភ័ក្តិបងប្អូនយកម្នាក់បន្តិចអស់សល់20ដបជាងហ្នឹងចែកឲ្យ fan សល់10ដបជាងខ្ញុំបើកឲ្យមើលហ្មងអ្នកនរគ្នាខូចបោះក្រុមហ៊ុនខូចហ្មងហើយយើងទិញច្រើនច្រើនអ្នកនរគ្នាយើងទិញកម្មវិធី Black Friday ឬក៏យើងកាត់ពី Nordstrom Rack អាថ្ងៃគេ discount មកអញ្ចឹងទៅបានចែកទៅ fan ខ្ញុំខូច color spray អ្នកនរគ្នានេះមានបាកូអីគេតាមទៅជីវិតខ្ញុំមួយគឺអត់មានពាក្យថាខ្លែងខ្លាយហ្មងអ្នកនរគ្នាខ្ញុំបើកឲ្យអ្នកនរគ្នា comment មកខ្ញុំឲ្យបើកឲ្យហើយនឹងទៀតនេះណែបើកភ្នែកមើលម្ដងទៀតក្លិនផ្កាក៏អូបខ្លាំងណាស់អ្នកនរគ្នាហើយខ្ញុំលក់ហ្នឹងគឺលក់62ដុល្លារថែម concealer ហើយថែម Dior ក្រែម Dior ឲ្យទៅរកទៅក្រែម Dior មួយ40រៀលជាង concealer មួយ21ដុល្លារ18ដុល្លារថោកនៅ Sephora ប្រហែលអ្នកនរគ្នា88ដុល្លារហើយទាំងអស់ហ្នឹង62ដុល្លារថាខ្ញុំលក់របស់ខ្លាំងខ្លាយរបស់ fake មួយទៀតតន់ចប់មួយខ្ញុំទេ Abercrombie នេះខ្ញុំទិញអីវ៉ាន់ស្អីគេទេគេថែម Abercrombie ឲ្យមួយកេះជាងមួយកេះហ្នឹងវាមាន50ដបជាងចែកគ្នាអស់នៅអាមេរិកអស់មកដល់ខ្មែរហ្នឹងសល់25ដបបាទខ្ញុំឲ្យមើល Abercrombie ក៏អូបខ្លាំងមែនតើថែមអញ្ចឹងដូចគ្នាតែ52ដុល្លារថាចេះនៅ mall គេលក់សិតតែ105ដុល្លារឯងលក់52ដុល្លារហើយបានមកពីណាវិចខ្ចប់មិនមែនលាយខ្លួនឯងមែនខ្ញុំតនេលាយថានេះអ្នកនរគ្នាមើលមកខ្ញុំនឹងដូចខ្ញុំនឹងនេះចឹងហើយបើរកទិញផុសឥឡូវតិចថារកទិញទៀតបានគេ chat មកគេយកអស់ហើយខ្ញុំចេះតែចែកឲ្យទៅណែ Crombie សម្រាប់មនុស្សស្រីដូចគ្នាបងប្អូនមើលអ្នកនរគ្នាហេតុអីខ្ញុំសួរមួយមើលអាអ្នកនិយាយត្រង់ហ្នឹងមិនចេះជឿសោះអាពេលគេបោកជឿហើយខ្ញុំអ្នកលក់ទឹកអប់មិនមែនខ្ញុំមានយូរយូរម្ដងយូរយូរមាន10 20ដប10 20ដប។ អា Crombie អាកន្លែងនេះកម្មញ័យបិទជាប់ជាមួយកែវតែម្ដងចាំមើលចាំកុំទាន់បិទវីដេអូទៅណានេះឆក់អ្នកនរគ្នាក្លិនវិញខ្ញុំស្រឡាញ់ខ្ញុំមនុស្សប្រុសតែខ្ញុំស្រឡាញ់ក្លិននេះខ្លាំងជាងអានេះទៀតមនុស្សចូលចិត្តនិយាយត្រង់អានេះ62អានេះ52សួរខ្ញុំយកមួយណាខ្ញុំយកអានេះហើយក្លិននេះក្អូបអានោះក្លិនស្រីខ្លាំងពេកផ្កាខ្លាំងពេកក្អូបបែបស្រីអានេះសង្កថាមនុស្សប្រុសបាញ់បានក្លិនផ្កាអ្នកនរគ្នាហើយ52ដុល្លារហ្នឹងខ្ញុំឲ្យទេខ្ញុំឲ្យទេនេះខ្ញុំឲ្យសុទ្ធហ្មងនេះខ្ញុំឲ្យហ្មងហើយខ្ញុំឲ្យ concealer មួយខ្ញុំគិតថាមនុស្សស្រីគាត់ប្រើបានអញ្ចឹងណាអ្វីដែលខ្ញុំមានគឺខ្ញុំព្យាយាមឲ្យច្រើនជាងខ្ញុំលក់អាហ្នឹងមិនមែនខ្ញុំរកស៊ីទេរបស់ទាំងអស់ហ្នឹងខ្ញុំមានតែ4 10 4 10ទេរបស់ដែលខ្ញុំរកស៊ីគឺមានតែមួយទេអ្នកនរគ្នាមួយជីវិតខ្ញុំមានតែមួយនឹងគត់នេះថ្នាក់មកថ្មី7ហេម៉ាឡៃក្មេងចាស់ប្រុសស្រីប្រើបានដោយសារសារធាតុផ្សំគឺការពារកុមារនៅក្នុងនឹងអាចប្រើបានមួយមនុស្សចាស់ទើបតម្លៃ7ដុល្លារនៅតាមម៉ាតាម mall បងប្អូនបើខ្ញុំដាក់តាមមនុស្សចាស់ប្រើបានហ្មងតម្លៃវាប្រកាសជាទាបជាងនឹងហើយចឹងបងប្អូនទាំងអស់គ្នា comment លេខទូរស័ព្ទទីតាំងទៅហើយឃើញអ្នកចង់បានក្រែមច្រើនមែនតើខ្ញុំឲ្យណាក្រែមនេះលាបបងប្អូនទាំងអស់គ្នាខ្ញុំបើកឲ្យមើលហ្មងខ្ញុំលាបឲ្យមើលហ្មងដៃខ្ញុំសហ្មងអ្នកនរគ្នានេះហើយលាបហើយបើលាបពណ៌ក្បឿងវាអត់ស្អាតមនុស្សមាត់ឆ្កែមាត់និយាយត្រង់ហ្មងថាពណ៌អត់ស្អាតទេលាបមនុស្សស្រីអាយុ20ជាងឆ្នាំអត់ស្អាតទេបាទមនុស្សចាស់ទេមនុស្ស30ឆ្នាំជាងឡើងលាបទៅស្អាតហ្មងពណ៌ក្បឿងប៉ាម៉ាក់ប្រើត្រូវហ្មងជូតទៅបើជ្រះអត់ជ្រះទេស្អប់មែនអាពេលនិយាយត្រង់ត្រង់អត់ជឿសោះហើយសួរថាមានលក់ទៀតផងផ្លេគឺលក់អស់ហើយតែមនុស្សខឹងដែរពេលខ្លះគេនិយាយថារបស់ fake របស់ខ្ញុំអត់ដែលមានពាក្យថា fake អត់ដែលមានពាក្យថាភូតផលកុហកគេទេអ្នកជួបមនុស្សច្រើនហើយដែលជួបអញ្ចឹងហ៊ានជួបមនុស្សពិតប្រាកដខ្លះទៅក្នុងជីវិតកុំសូវជួបអញ្ចឹងហើយកុំចេះតែ judge the book កុំចេះតែចាប់កំហុសគេដែលអត់មានភស្តុតាង judge the book by its cover ខ្ញុំឃើញច្រើនណាស់តែខ្ញុំអត់ចង់និយាយទេចេះទ្រាំទ្រាំបានទ្រាំទ្រាំបានបើកនិយាយអញ្ចឹង។